ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំសូមបង្ហាញពីរបៀបបដូរគ្រឿងបន្លាស់ប្រេននាឡិកា Zenvo បាទជូនពុកម៉ែបងប្អូនដូចតទៅបាទនាឡិកានេះគឺសំបីតែយ៉ៃក៏កែមអស់ហើយដែរបាទហើយនេះគឺជាពីមអូតូម៉ាទិកហ្នឹងគឺសក់បាទគឺសក់ទាំងសងខាងតែម្ដងបាទឥឡូវនេះគឺយើងចាប់ផ្ដើមដោះត្រនិចវាចេញបែបនេះចឹងមកបងប្អូនបាទហើយបន្ទាប់ទៀតគឺយើងបាទនេះយកប្រដាប់ដុសត្រនិចបាទដកវាចេញបែបនេះអញ្ចឹងមកបាទហើយឥឡូវនេះគឺយើងយកទល់វិសហ្នឹងគឺយើងចាប់ផ្ដើមបាទនេះដោះយើងលើកយ៉ៃវាចេញថ្នមមកបាទហើយយើងដាក់ហ្នឹងហើយដាក់ឲ្យវានៅមកខាងបាទនេះបងប្អូននេះអ្វីដែលខ្ញុំមើលនិយាយនេះគឺយើងដូរថាសនេះចេញមួយថាសនេះគឺវាសឹកថ្មិញអស់ហើយបាទរីឯចម្ពាមនេះគឺសំខាងហ្នឹងគឺរិលថ្មិញអស់តែម្ដងបាទនេះគ្រឿងដែលយើងផ្លាស់ចូលវិញបាទពីរគ្រាប់ផ្លាស់ចេញពីរគ្រាប់ផ្លាស់ចូលបាទឥឡូវនេះគឺយើងចាប់ផ្ដើមដោះមកលើបាទជាបន្តបន្ទាប់បាទយើងយកវាចេញមកទាំងអស់តែម្ដងបងប្អូនបានដែលយើងលាងទៅស្អាតណានេះបងប្អូនយើងដោះចេញមកបែបនេះហ្នឹងហើយសល់តែសាក់ស៊ីនាឡិកាបែបហ្នឹងទេបាទយើងដោះវាចេញមកទាំងអស់ដើម្បីឲ្យយើងលាងសម្អាតបាទហើយខ្ញុំក៏មានគ្រឿងបន្លាស់បាទ brand Zenvo ហ្នឹងក៏គ្រប់គ្រាន់ច្រើនដែរបាទឥឡូវនេះគឺយើងចាប់ផ្ដើមដាក់ចូលចំមកបាទហ្នឹងយើងចាក់សាំងចូលចឹងទៅបាទបន្ទាប់មកទៀតគឺយើងចាប់ផ្ដើមលាងសម្អាតវាម្ដងមួយបាទនេះគឺគេហៅសាក់ស៊ីបាទសាក់ស៊ីនាឡិកាបាទយើងដោះត្រឡប់ទៅត្រឡប់មកបែបនេះចឹងទៅបាទឥឡូវនេះគឺរួចរាល់អស់ហើយបងប្អូនបាទនេះគឺខ្ញុំនិយាយកាត់ខ្លីៗបាទឥឡូវនេះគឺយើងចាប់ផ្ដើមចាប់បញ្ចូលខាងមុខលើវិញហើយបាទខ្ញុំមិនបានប្រាប់ទាំងអស់ទេដោយសារវាវែងពេកបាទឥឡូវនេះគឺយើងចាប់មុខវាចូលបែបនេះមកបងប្អូនបាទហើយក៏យើងចាប់ផ្ដើមមើលរៀបដាក់ត្រនិចម៉ោងវាចូលមុនមួយចំមកបាទយើងសេរីវាចាំ12បន្ទាប់មកទៀតគឺយើងដាក់ត្រនិចនីតិវាចូលមកបងប្អូននេះរួចរាល់ហើយបាទសូមអរគុណបាទជួបគ្នានៅវីដេអូក្រោយទៀត